សូមស្វាគមន៍មកកាន់កម្មវិធី Update Today ថៃស្នើប៉ូលីសអន្តរជាតិចាប់ខ្លួនមហាសេដ្ឋីម្នាក់ប៉ូលីសថៃកំពុងរងចាំដីកាចាប់ខ្លួនពីប៉ូលីសអន្តរជាតិហៅកាត់ថា Interpol ដើម្បីចាប់មហាសេដ្ឋីម្នាក់ដែលពួកគេជឿថាបានភៀសខ្លួនទៅប្រទេសចិនបន្ទាប់ពីមានការចោទប្រកាន់ថាបានឆបោកទឹកប្រាក់200លានដុល្លារអាមេរិកលោកប៊ូនវ៉ាណាស៊ីនអាយុ86ឆ្នាំអតីតប្រធានក្រុមហ៊ុនតុនបូរី Healthcare Group ហៅកាត់ថា TAG ត្រូវបានគេជឿថាបានភៀសខ្លួនចេញពីប្រទេសក្នុងខែកញ្ញានេះបើតាមស្នងការរងប៉ូលីសក្រុងបាងកកលោកណូប៉ាស៊ីនភូលសាវ័តបានប្រាប់ប្រព័ន្ធផ្សព្វផ្សាយថៃលោកស្នងការរងណូប៉ាស៊ីនបាននិយាយថាចាប់តាំងពីឆ្នាំមុនមានមនុស្សប្រមាណ250នាក់បានដាក់ពាក្យប្តឹងលោកប៊ុននិងបពួកដោយចោទប្រកាន់ថាបានឆបោកទឹកប្រាក់សរុបប្រមាណ219លានដុល្លារអាមេរិកបន្ទាប់ពីបានវិនិយោគលើគម្រោងវិជ្ជសាស្ត្រនៅក្នុងប្រទេសថៃឡាវនិងវៀតណាមជនរងគ្រោះជឿថាពួកគេនឹងទទួលបានប្រាក់ចំណេញពីការវិនិយោគនៅក្នុងគម្រោងនោះប៉ុន្តែគ្មាននរណាម្នាក់ទទួលបានលុយចំណេញនោះទេហើយការទាមទារលុយមកវិញក៏មិនបានលោកស្នងការរងបានប្រាប់អ្នកកាសែតកាលពីថ្ងៃច័ន្ទថាយើងកំពុងប្រញាប់ប្រញាល់ដំណើរការក្តីនេះដើម្បីជូនដំណឹងទៅប៉ូលីសអ៊ីនថើប៉ូលសូមបញ្ជាក់ថានៅឆ្នាំ2022គណៈកម្មការមូលបត្រថៃបានពិន័យជាប្រាក់ 2.3 លានបាតស្មើនឹង 66,000 ដុល្លារអាមេរិកលើការបំភាន់អ្នកវិនិយោគក្នុងឆ្នាំ2021ពីក្រុមហ៊ុនរបស់លោកប៊ុនក្នុងការទិញវ៉ាក់សាំង Pfizer ព្យាបាល COVID-19ការស៊ើបអង្កេតបានរកឃើញថាក្រុមហ៊ុនមិនបានចុះកិច្ចសន្យាជាមួយ Pfizer ទេលោកស្នងការរងបានឲ្យដឹងទៀតថាអតីតភរិយានិងកូនស្រីរបស់លោកប៊ុនដែលមានតួនាទីជាអគ្គនាយកក្រុមហ៊ុន TAG និងមនុស្ស6នាក់ផ្សេងទៀតត្រូវបានចាប់ខ្លួននិងចោទប្រកាន់ពីបទឆបោកជាសាធារណៈនិងការលាងលុយកខ្វក់មេដឹកនាំក្រុមឧទាមជនជាតិភៀតតិចមីយ៉ាន់ម៉ាសុំចរចាជាមួយរបបយោធាក្រុមឧទាមជនជាតិភៀតតិចមីយ៉ាន់ម៉ាដ៏សំខាន់មួយបាននិយាយនៅថ្ងៃច័ន្ទទី25វិច្ឆិកាថាខ្លួនបានត្រៀមខ្លួនរួចជាស្រេចសម្រាប់កិច្ចពិភាក្សាជាមួយរដ្ឋាភិបាលយោធាដើម្បីបញ្ចប់ការប្រយុទ្ធជាថ្មីក្រោយសង្គ្រាមជាង1ឆ្នាំដែលបានបំផ្លាញតំបន់នានានៅតាមព្រំដែនជាមួយប្រទេសចិនកងទ័ពរំដោះជាតិតាអង្គហៅកាត់ថា TNLA មានយោធាប្រយុទ្ធប្រមាណ 7,000 នាក់និងបានប្រយុទ្ធជាមួយយោធាមីយ៉ាន់ម៉ាអស់រយៈពេលជាង1ទសវត្សដើម្បីស្វ័យភាពសម្រាប់ជនជាតិភៀតតិចផាឡាំងនៅភៀកខាងជើងរតសានសូមបញ្ជាក់ថាកាលពីឆ្នាំមុន TNLA និងក្រុមឧទាមសម្ព័ន្ធមិត្តពីរផ្សេងទៀតបានបើកការវាយលុកប្រឆាំងនឹងយោធាដែលបានដណ្ដើមកាន់កាប់រដ្ឋសានជាច្រើនតំបន់រួមទាំងអណ្ដូងរ៉ែនិងផ្លូវ Highway ពាណិជ្ជកម្មដឹកទំនិញទៅកាន់ប្រទេសចិនរបបយោធាបានវាយលុកទឹកដីនោះម្ដងហើយម្ដងទៀតដែលខ្លួនបានបាត់បង់ជាមួយនឹងកំភ្លើងធំនិងការវាយប្រហារតាមអាកាសប៉ុន្តែការវាយលុកលើដីមិនទាន់បានសម្រេចនៅឡើយទេបតាមេដឹកនាំរំដោះជនជាតិភៀតតិចម្នាក់ឈ្មោះតាប៊ុនកៃបានប្រាប់អ្នកកាសែតថាយើងនឹងពិភាក្សាប៉ុន្តែយើងនឹងមិនផ្ដល់ទឹកដីទេចំណែកអ្នកនាំពាក្យរបបយោធាមិនអាចសុំការអធិប្បាយបានទេ
ក្រុមអ្នកវិភាគបាននិយាយថាទីក្រុងប៉េកាំងបានដាក់សម្ពាធលើក្រុមឧទាមនិងសម្ព័ន្ធមិត្តរបស់ខ្លួនគឺកងសម្ព័ន្ធប្រជាធិបតេយ្យជាតិមីយ៉ាន់ម៉ាឲ្យបញ្ឈប់ប្រតិបត្តិការរបស់ពួកគេប្រឆាំងនឹងរបបយោធាប្រទេសចិនគឺជាសម្ព័ន្ធមិត្តដ៏សំខាន់និងជាអ្នកផ្គត់ផ្គង់អាវុធរបស់របបយោធាប៉ុន្តែក៏រក្សាទំនាក់ទំនងជាមួយក្រុមប្រដាប់អាវុធជនជាតិភាគតិចដែលកាន់កាប់ទឹកដីនៅជិតព្រំដែនរបស់ខ្លួនដែរចិនបានអំពាវនាវម្ដងហើយម្ដងទៀតបញ្ឈប់ការបាញ់គ្នានៅក្នុងរដ្ឋសានដែលជាដំណោភ្ជាប់ដ៏សំខាន់នៅក្នុងគំនិតរួចផ្ដើមខ្សែក្រវ៉ាត់និងផ្លូវដែលមានតម្លៃរាប់ពាន់លានដុល្លាររបស់ខ្លួនកាលពីសប្ដាហ៍មុនទីក្រុងប៉េកាំងបាននិយាយថាប្រមុខឧទាមបានមកប្រទេសចិនដើម្បីព្យាបាលសុខភាពបន្ទាប់ពីរបាយការណ៍ព័ត៌មាននៅក្នុងប្រទេសមីយ៉ាន់ម៉ាបាននិយាយថាលោកត្រូវបានចាប់ខ្លួនតាមបញ្ជារបស់ប្រទេសចិនអនុប្រធានាធិបតីហ្វីលីពីនជាប់ពាក់ព័ន្ធជាមេខ្លោងប៉ុនប៉ងសម្លាប់លោកម៉ាកូសក្រសួងយុត្តិធម៌ហ្វីលីពីនកាលពីថ្ងៃច័ន្ទកន្លងទៅនេះបានចាត់ទុកអនុប្រធានាធិបតីគឺលោកស្រីសារ៉ាឌូធតេជាមេខ្លោងនៃផែនការធ្វើឃាតប្រធានាធិបតីម៉ាកូសដោយទុកពេល5ថ្ងៃដើម្បីឆ្លើយតបទៅនឹងដីកាកោះសួរលោកស្រីសារ៉ាឌូធតេត្រូវបានស្នើឲ្យចូលខ្លួនបំភ្លឺបន្ទាប់ពីសន្និសីទសារព័ត៌មានកាលពីចុងសប្តាហ៍ដ៏ក្តៅគគុកដែលលោកស្រីបានដាក់ផែនការឲ្យអង្គរក្សទៅសម្លាប់លោកប្រធានាធិបតី Ferdinand Marcos លោក Jesse Andres រដ្ឋមន្ត្រីក្រសួងការបរទេសបាននិយាយនៅក្នុងសន្និសីទសារព័ត៌មានកាលពីថ្ងៃច័ន្ទថារដ្ឋាភិបាលកំពុងចាត់វិធានការដើម្បីការពារប្រធានាធិបតីជាប់ឆ្នោតដ៏ត្រឹមត្រូវរបស់យើងហើយផែនការរៀបចំទុកជាមុនក្នុងការធ្វើឃាតប្រធានាធិបតីដែលបានប្រកាសដោយមេខ្លោងដែលបានសារភាពដោយខ្លួនឯងនិងប្រឈមផ្លូវច្បាប់ថ្លែងទៅកាន់អ្នកសារព័ត៌មាននៅមួយម៉ោងក្រោយមកលោកស្រីសារ៉ាឌូធតេមិនមានគម្រោងឆ្លើយតបនឹងដីកាកោះនោះទេនៅក្នុងការអធិប្បាយជាសាធារណៈលើកដំបូងរបស់លោកស្រីលើបញ្ហាធ្វើឃាតលោកម៉ាកូសសូមបញ្ជាក់ថាសម្ព័ន្ធភាពរវាងលោកម៉ាកូសនិងលោកស្រីសារ៉ាបានប្រឆាដោយសារតែការតស៊ូអំណាចនៅក្នុងប្រទេសហ្វីលីពីនសូមអរគុណសម្រាប់ការតាមដានកម្មវិធី Update Today